វិលត្រឡប់សារជាថ្មីម្ដងទៀតហើយជួយជាមួយខ្ញុំ Admin សវណ្ណផងដែរក្នុងការប្រកួតដ៏កក្រើកនៃក្របខ័ណ្ឌ UEFA Champions League បងប្អូនបាទយប់នេះគឺជាយប់ចូលឆ្នាំខ្មែរផងដែរបងប្អូនបាទយប់នេះជើងទី2ក្នុងការប្រកួតដ៏កក្រើកនៃក្របខ័ណ្ឌ UEFA Champions League បាទយប់នេះបាសេឡូណាត្រូវប៉ះគ្នាជាមួយអាត្លេទីកូម៉ាឌ្រីតបងប្អូនបាទក្នុងជើងទី2នេះលទ្ធផលទៅជាយ៉ាងណាព្រោះជើងទី1លទ្ធផលចាញ់2-0ក្នុងទឹកដីរបស់ខ្លួនឯងផងដែរបងប្អូនបាទហើយយប់នេះតើមើលតើបាសេឬក៏អាត្លេទីកូម៉ាឌ្រីតធ្លាក់ក្នុងវគ្គប្រកួតនៃការប្រកួតនៃជើងទី2នេះអត់បងប្អូនបាទហើយក៏លេចទៅមើលប៉ារីសបាទក្នុងជើងទី1យកឈ្នះទៅលើហង្សក្រហមលីវើពូលលទ្ធផល2-0ផងដែរបងប្អូនបាទដូចគ្នាហើយចាំមើលតើក្នុងជើងទី2នេះជួបគ្នាតើប៉ារីសឬក៏លីវើពូលឈ្នះក្នុងការប្រកួតនេះចាំមើលតើបងប្អូនអាចចូលទៅទូទាញលទ្ធផលជាមួយ admin នៅក្នុងក្រុមបងបាទរបស់ admin បានបាទឬក៏បងប្អូនអាច comment លេងជាមួយ admin ទាំងអស់គ្នាបាទចាំមើលតើការប្រកួតនេះទៅជាយ៉ាងណាបងប្អូនបាទចង់ចូលទៅក្នុងក្រុមបងបាទគ្រាន់តែបងប្អូនចុច link bio TikTok របស់ admin ឬក៏ description នៅលើ Facebook page ចូលទៅ admin ទទួលស្វាគមន៍បងប្អូនបាទពិភាក្សាគូបាល់តម្រុយគូបាល់នៅក្នុងក្រុមតែម្ដងបងប្អូនបាទតោះយប់នេះកុំភ្លេចពានរង្វាន់ UCL បាសេឡូណាជាមួយនឹងអាត្លេទីកូម៉ាឌ្រីតប៉ារីសជាមួយនឹងហង្សក្រហមលីវើពូលចង់ដឹងថា admin ឲ្យគូណាខ្លះចូលទៅក្នុងក្រុមទៅឃើញហើយបងប្អូនថាអរគុណច្រើនសូមជម្រាបជួបគ្នានៅវីដេអូក្រោយបាទជើងទី2ពានរង្វាន់ UCL។